ឡូវនេះគ្រាន់តែថាមកដល់ផ្ទះភ្លាមបងប្អូនអរគ្នាបាទគឺបញ្ចូលសលេងភ្លាមភ្លាមហ្មងបងប្អូនអរគ្នាបាទប៉ុន្តែគួរឲ្យស្ដាយខ្លាំងមែនទែនអាចកសោតដោយសារ page ខ្ញុំដាច់ប្រទេសអញ្ចឹងទៅអាចផុសបានទេបងប្អូនអរគ្នាបាទអញ្ចឹងយើងបញ្ចូលសលេងទុកឲ្យហើយសិនពេលដល់ page មកប្រទេសពេលណាគឺខ្ញុំនឹងផុសចែកជូនបងប្អូនគ្នាទស្សនាវិញហើយហ្នឹងហើយបងប្អូនអរគ្នាបាទសម្រាប់បងប្អូនអរគ្នាអ្នកមិនថាអ្នកណាក៏ដោយដែរតាជួយ share vlog ខ្ញុំម្នាក់មួយផងបងប្អូនអរគ្នាដោយសារតែ vlog ខ្ញុំគេថាផុសក្រោយគេមិនដឹងថាឡើងឬក៏អត់ទេបងប្អូនខ្ញុំអត់នឹកស្មានថានៅវិទ្យាល័យដុំដែកខ្ញុំសម្បូរ fan ខ្លាំងមែនទែនហ្មងបងប្អូនអរគ្នាបាទគឺ fan គួរសមដែរតើបងប្អូនអរគុណបងប្អូនបាទគឺអរគុណអូនអូនបងបងខ្លាំងមែនទែនដែលគាត់ចូលចិត្តស្រឡាញ់ចូលចិត្តខ្ញុំបងប្អូនអរគ្នាចង់និយាយថាវិទ្យាល័យដុំដែកថ្ងៃនេះគេថាអូយមនុស្សច្រើនហើយសប្បាយខ្លាំងមែនទែនហ្មងគឺជាការចងចាំមួយដែលថាភ្លេចអត់បានហ្មងបងប្អូនអរគ្នាបាទហ្នឹងហើយឆ្នាំក្រោយមានឱកាសខ្ញុំនឹងមកទៀតបងប្អូនអរគ្នាមកវិទ្យាល័យដុំដែកទៀតហ្មងបងប្អូនសង្គ្រាមវិទ្យាល័យដុំដែកឆ្នាំនេះគេថាធ្វើឡើង3ថ្ងៃហ្មងបងប្អូនអរគ្នាបាទឆ្នាំទៅឆ្នាំមុនមុនអីគេថាធ្វើតែ2ថ្ងៃ2ថ្ងៃអីទេដល់ហើយឆ្នាំនេះឡើង3ថ្ងៃគឺសប្បាយខ្លាំងមែនទែនប៉ុន្តែជាអកុសលដោយសារតែខ្ញុំរវល់បងប្អូនអរគ្នាអញ្ចឹងគេថាអត់នៅបានយូរទេបងប្អូនអរគ្នាបាទហើយមកនោះមុនឡើង3ថ្ងៃហើយមកតែមួយថ្ងៃទី5បងប្អូនអរគ្នាបាទបានដល់លេងនៅ concert រតនចិន្តាផងវិទ្យាល័យសំរងផងវិទ្យាល័យដុំដែកនេះទៀតបងប្អូនអរគ្នាហើយនេះគឺបងប្អូនបាទអូនអូនគាត់សុំថតសុំអីចឹងទៅចូលតម្រង់ចូលគ្នានិយាយទៅហើយដល់ពេលថតរួចបងប្អូនគ្នាបាទគេថាសម្បូរអ្នកប៉ាត់ម្សៅខ្លាំងមែនទែននិយាយទៅពួកខ្ញុំដូចឈោដូចម៉ាល់កាំងបងចូលគេប៉ាត់ម្សៅបងប្អូនអូហូបងប្អូនគ្នានេះសិតតែ fan អូយច្រើនណាស់ច្រើនខ្លាំងមែនទែនបងប្អូនគ្នាគឺអញ្ចឹងឯងមានរំថាស្បាយចិត្តមិនទេបងប្អូនបាទដោយសារតែខ្ញុំមិនសូវដើរប្រហែលទេបងប្អូនគ្នាបាទមិនសូវដើរចេញដើរទេដល់ពេលដើរម្ដងម្ដងទៅគេថាមាន fan មានអីសុំថតរូបសុំអីច្រើនអញ្ចឹងមានគេថាដូចភ័យភ័យមិនទេវាថាលើកទី1ក្នុងជីវិតអញ្ចឹងណាបងប្អូនឥឡូវនេះដល់វិនាទីមួយដែលថាយើងឈរដូចម៉ាល់កាំងឈរចាំឲ្យគេប៉ាត់ម្សៅហើយនឹងថតរូបហ្មងបងប្អូនគ្នាបាទដោយសារតែគឺអូនអូនគាត់ប៉ាត់ម្សៅច្រើនខ្លាំងមែនទែនហ្មងទៅដល់ទីណាគឺប៉ាត់ទីនោះហ្មងបងប្អូនគ្នាបាទមានអ្នកខ្លះគឺប៉ាត់បែបធំថ្លន់អ្នកខ្លះប៉ាត់ហើយគឺល្អទៅពលអ្នកខ្លះទេគេថាផប់ហើយផ្ទះយកផ្ទះយកដល់កប៉ុន្តែវាអត់ជាបញ្ហាទេសម្រាប់ពួកខ្ញុំបងប្អូនគ្នាបាទដោយសារតែសបាយគឺសបាយខ្លាំងមែនទែនតែផ្ទះគឺផ្ទះធំថ្លន់ហើយកុំផ្ទះបែបមែនទែនណាផ្ទះបែបលេងសើចអីធម្មតាធម្មតាតែបែបខ្លាញ់អីទៅបានហើយតែកុំអាលក្ខណៈតបយកតបយកមកទក់សាច់មកជឿមសាច់គេថាអត់លេងជាមួយទេបងប្អូនគ្នាបាទឡើយនេះគេថាគេចូលរឿងព្រមព្រៀងខ្ញុំនេះមិនសូវជាបានរឿងប្រមាណទេដោយសារតែមនុស្សច្រើនបងប្អូនគឺច្រើនច្រើនខ្លាំងមែនទេតែសបាយណាស់បងប្អូនគ្នាបាទធ្វើតែបើតែមកបានរឹមគឺសបាយដូចគ្នាដែរបងប្អូនគ្នាព្រមមាននិយាយទៅឲ្យតាមបាន fan fan គាត់ស្រឡាញ់ចូលចិត្តអញ្ចឹងគឺដឹងតែសបាយចិត្តបាត់ហើយបងប្អូនគ្នាគាត់តម្រង់គឺសបាយចិត្តយកតាណាមិនអស់ទេបងប្អូនហើយឡើយនេះគេថាកន្ទឿលីហួរនេះគេថាសបាយខ្លាំងមែនទែនសបាយជាងគេជាងឯងចំណាប់ជាងគេបងប្អូនគ្នាបាទលក្ខណៈថាសបាយសបាយយកទៅមែនទែនបងប្អូនបាទគឺរឹមរឹមសាជាងគេហ្មងហើយខ្ញុំនេះមិនដឹងជាថតអីក៏ថតតែមុខខ្លួនឯងដែរបងប្អូនគ្នាដើរដើរក្បាត់គ្នាដើរដើរវិញគ្នាអូមនុស្សច្រើនសាហាវនិយាយថាឆ្នាំនេះគេថាច្រើនសាហាវខ្លាំងមែនទែនហើយសបាយសបាយសបាយខ្លាំងមែនទែនហ្មងបងប្អូនហើយនេះគឺមិត្តភក្តិខ្ញុំអាចយបងប្អូនបាទហ្នឹងហើយអាចយឃើញ share វីដេអូនឹងមួយផងបានជួបជាមួយនឹងលោកគ្រូនេះគេថាអូហរំសាហាវគួរសមដែរតើលោកគ្រូហើយខ្ញុំដូចខ្ញុំនិយាយមកអញ្ចឹងគេថាបានតែឈោមើលមើលអញ្ចឹងហើយមកថាឲ្យរំអីមិនសូវជារំប្រហែលទេបើថារឿងវឹងតិចតិចអាហ្នឹងអាចបងប្អូនដូចគ្នាដល់ពេលអញ្ចឹងទៅរឿងរឿងអ៊ីនអ៊ីនអញ្ចឹងណាអញ្ចឹងក៏អត់សូវជាចូលតោចូលអីប្រហែលទេបងប្អូនរំក៏ត្រូវការចូលតោដែរណាបងប្អូននិយាយរួមទៅមក vlog ហ្នឹងគេថាមានអីច្រើនទេមានតែរំប៉ាត់ម្សៅបាញ់ទឹកឈោដូចមកលកាំងនឹងហ្មងហើយនឹងការសុំថតរូបហ្នឹងហើយបងប្អូនគ្នាបាទឡើយនេះគេថាcameraman របស់បងចនគេថាយ៉ាចាក់ក្បាច់ចាក់យកចាក់យកគេថាសាហាវខ្លាំងមែនទែនហ្មងមិនជាក្បាច់អីក្បាច់អីទេនិយាយទៅក្បាច់អីក៏ចេញដែរបងប្អូនគ្នាចេញគ្រប់តម្រង់ហ្មងនិយាយទៅcameraman របស់បងចននេះគេថាទៅកន្លែងណាក៏ដូចកន្លែងណាដែរគេថាដៃចោលទេជួននឹងការរឹមការអីរឹមរែងហើយការថតរូបថតអីនេះគេថាគាត់ចូលចិត្តណាស់បងប្អូនគ្នាបាទនិយាយទៅយកគាត់ធ្វើ cameraman គឺអត់ខុសទេបងប្អូនគ្នាវីដេអូចេញមកគឺគុណភាពហ្មងបងប្អូនបាទហើយរូបថតចេញមកក៏គុណភាពដូចគ្នាដែរហើយប៉ុនប្រមាញ់រូបថតស្អាតស្អាតខ្លាំងមែនទែនហ្មងគឺនិយាយទៅទូរស័ព្ទគាត់គឺសិតតែរូបថតមិនមែនត្រឹមតែរូបថតពួកខ្ញុំទេគឺរូបថត fan fan ឬក៏អ្នកដែលទៅចូលរួមអញ្ចឹងតើបងប្អូនគ្នាបាទគឺមានច្រើនខ្លាំងមែនទែនហើយខ្ញុំក៏ពិតជាអរគុណបងតឡងខ្លាំងមែនទែនហ្មងដែលត្រូវជា cameraman របស់បងចនណៃណៃដែលលួចឆ្មក់ថតថតឆ្មក់យករូបភាពរបស់ខ្ញុំណាចេញមកគេថាអូខ្ជិលខ្ជិលសាសាសាវខ្លាំងមែនទែនហ្មងប៉ុន្តែខ្ញុំសុំហែកគេបន្តិចបងប្អូនគ្នាបាទរូបពួកខ្ញុំមិនសូវបានថតប្រហែលទេព្រោះថាប្រុសប្រុសស្អាតគេថាអូហូច្រើនណាស់បើនិយាយរឿងប្រុសវិញគេថាគិតថតច្រើនខ្លាំងមែនទែនហ្មងហើយការប្រជុំសលេងរបស់ខ្ញុំដែលខ្ញុំនិយាយបែបនេះគេថាគិតបន្ទោពីក្រោយគិតអ្នកប្រាប់ខ្ញុំខ្ញុំនិយាយបែបហ្នឹងទេអញ្ចឹងបាទខ្ញុំហ៊ាននិយាយបងប្អូនគ្នាបងជ័យសុខគិត ហ្នឹងហើយអ្នកនរគ្នាខ្ញុំតឡងចាថាឃើញប្រុសមិនបានទេចាគឺខ្ញុំចូលចិត្តខ្ញុំស្រឡាញ់ណាស់ព្រោះថាប្រុសគឺជាខ្ចក់អូស៊ីសែនរបស់ខ្ញុំហើយគឺខ្ញុំចូលចិត្តការថតរូបប្រុសប្រុសខ្លាំងមែនទែន។